រដ្ឋាភិបាលកម្ពុជាបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអាកាសយានដ្ឋានអន្តរជាតិថ្មីក្នុងខេត្តសៀមរាបនាថ្ងៃច័ន្ទនេះដែលមានតម្លៃជាង1,000,000 ដុល្លារហើយវាជាផ្នែកមួយនៃគំនិតផ្ដួចផ្ដើមខ្សែក្រវាត់ផ្លូវពាណិជ្ជកម្ម Belt and Road Initiative ឬ BOI របស់ប្រទេសចិនក្នុងពិធីបើកដំណើរការទទួលជើងហោះហើរលើកដំបូងក្នុងអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរ លោកវង្សសេវិសុតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងតំណាងនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតលើកឡើងថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបនេះជាសមិទ្ធផលប្រវត្តិសាស្ត្រមួយក្នុងទំនាក់ទំនងមិត្តភាពដៃថែបរវាងកម្ពុជាចិនហើយលោកថាការនេះនឹងអាចពង្រឹងវិស័យសេដ្ឋកិច្ចនិងទេសចរណ៍នៅកម្ពុជាផងដែរ លោកបន្ថែមថាការស្ថាបនាប្រលានយន្តហោះនេះបានដោយសារតែទំនាក់ទំនងល្អនៃប្រទេសកម្ពុជានិងចិនក្រោមគម្រោង BOI ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនជាពិសេសអ្នកវិនិយោគិនដែលបានវិនិយោគលើអាកាសធានឋានថ្មីនេះដែលជាមរតកជាមហិទ្ធិផលដ៏អស្ចារ្យមួយដែលខ្ញុំនិយាយមិនចឹងប៉ុន្តែក៏ជាមរតកដ៏សំខាន់នៃសម្ដេចតេជោហ៊ុនសែននិងឯកឧត្តមប្រធានាធិបតីស៊ីនពីងដែលបានឯកភាពគ្រប់គ្រងនិងអនុវត្ត នៅក្រុងរងនេះអជិញ្ជប្រែផ្កានឹងដើរទូជាងសំខាន់ក្នុងការជំរុញសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌សម្រាប់ប្រជាជនកម្ពុជានិងជាសមិទ្ធផលប្រវត្តិសាស្ត្រដែលបង្ហាញពីឆន្ទៈនិងផ្លែផ្កាក្នុងកិច្ចសហប្រតិការដែលថែបរវាងប្រទេសចិននិងកម្ពុជាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានចាប់ផ្ដើមសាងសង់ការពីខែមីនាឆ្នាំ2020ដែលមានទីតាំងស្ថិតនៅភូមិក្រៀលពងឃុំពពែល និងឃុំប្រវ៉ាល់ឃុំតាយ៉ែកខេត្តសៀមរាបដែលក្រុមហ៊ុនអង្គរ International Airport Investment Cambodia Co Ltd ក្រុមទុនវិនិយោគប្រមាណ1,100,000ដុល្លារអាមេរិកដែលជាការវិនិយោគ BOT មានន័យថាសាងសង់ដំណើរការរកផលចំណេញរួចហើយនឹងផ្ទេរមកកម្ពុជាគ្រប់ក្រុងវិញក្នុងរយៈពេល50ឆ្នាំប្រលានយន្តហោះថ្មីនេះត្រូវបានកសាងឲ្យទៅជាលំដាប់ថ្នាក់ 4E សម្រាប់យន្តហោះធំៗគ្រប់ប្រភេទដែលអាចហោះឡើងនិងចុះចតបាននេះបើតាមមន្ត្រីរដ្ឋាភិបាលកម្ពុជា ក្រុមហ៊ុនវិនិយោគអាកាសយានដ្ឋានអន្តរជាតិអង្គរមានភាគហ៊ុនក្រុមហ៊ុនវិនិយោគយូណាន ចំនួន76.6% ក្រុមហ៊ុនសំណង់យូណានចំនួន20%និងក្រុមហ៊ុនគ្រប់គ្រងនិងប្រតិបត្តិការអាកាសយានដ្ឋានយូណានចំនួន 3.4%  ការដាក់ឲ្យប្រើប្រាស់ប្រលេយយន្តហោះថ្មីក្នុងខេត្តសៀមរាបនេះនៅគ្រាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនាថ្ងៃច័ន្ទនេះបានដឹកនាំគណៈប្រតិភូរដ្ឋាភិបាលកម្ពុជាទៅចូលរួមវេទិកាខ្សែក្រវាត់និងផ្លូវលើកទី3សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិដែលធ្វើឡើងនៅទីក្រុងប៉េកាំងប្រទេសចិនចាប់ពីថ្ងៃទី 17ដល់ថ្ងៃទី 18ខែតុលាឆ្នាំ2023នៅក្នុងដំណើរការចូលរួមនេះ នាយករដ្ឋមន្ត្រីកម្ពុជានិងបញ្ជាក់ជាថ្មីនៅការគ្រប់គ្រងរបស់កម្ពុជាចំពោះគំនិតផ្ដួចផ្ដើមខ្សែក្រវាត់និងផ្លូវដែលគូបញ្ជាក់ពីការបញ្ញាចិត្តរបស់កម្ពុជាក្នុងការសហការយ៉ាងជិតស្និទ្ធជាមួយចិនដើម្បីជំរុញកិច្ចសហប្រតិបត្តិការខ្សែក្រវាត់និងផ្លូវប្រកបដោយគុណភាពខ្ពស់សម្រាប់កំណើនរួមសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងតំបន់និងអន្តរជាតិនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសក
BOI របស់ ចិនមក កម្ពុជា ទទួល បាន កម្ចី ដ៏ សម្បើម ដើម្បី ស្ថាបនា ហេដ្ឋារចនា សម្ព័ន្ធ ក្នុង ប្រទេស រួម មាន ស្ពាន ថ្នល់ និង ប្រលាន យន្តហោះ ជា ដើម រដ្ឋាភិបាល កម្ពុជា ដែល កាន់ តែ ជិត ស្និទ្ធ នឹង ប្រទេស ចិន បាន សរសើរ គម្រោង BOI នេះ បើ ទោះ បី ជា មាន ភាព ចម្រុង ចម្រាស នៃ ការ លើក ឡើង ថា គម្រោង មួយ នេះ អាច នឹង ត្រូវ បាន ប្រើ ប្រាស់ ជា អន្តរ បំណុល ហើយ ចិន អាច មាន ឥទ្ធិពល លើ ប្រទេស ដែល ខ្ចី បំណុល ពី ចិន ច្រើន សន្ធឹក សន្ធាប់ ហើយ មាន ការ លំបាក ក្នុង ការ សង ត្រឡប់ ទៅ វិញ ទោះ ជា យ៉ាង ណា ការ មាន ប្រលាន យន្តហោះ ថ្មី នេះ ត្រូវ បាន មន្ត្រី រដ្ឋាភិបាល កម្ពុជា រំពឹង ថា នឹង ទទួល បាន ភ្ញៀវ ទេសចរ កាន់ តែ ច្រើន មក កាន់ ខេត្ត សៀម រាប លោក ម៉ៅ ហាវណ្ណុល រដ្ឋ មន្ត្រី ទទួល បន្ទុក រដ្ឋ លេខា ធិការ រដ្ឋាភិបាល អាកាសចរ ស៊ីវិល ក៏ បាន ថ្លែង នៅ ក្នុង ពិធី បើក ទទួល ជើង ហោះ ហើរ ដំបូង ក្នុង អាកាសយាន ឋាន អន្តរជាតិ សៀម រាប អង្គរ ថា មុន ពេល មាន វិបត្តិ ជំងឺ COVID-19 ការ ផ្ទុះ សង្គ្រាម រវាង រុស្ស៊ី និង អ៊ុយក្រែន ការ ដណ្ដើម ភូមិសាស្ត្រ នយោបាយ របស់ មហា អំណាច ពិភព លោក និង វិបត្តិ សេដ្ឋកិច្ច សកល ក្នុង ឆ្នាំ 2019 កម្ពុជា ទទួល បាន អ្នក ដំណើរ តាម ផ្លូវ អាកាស ប្រមាណ 3.9 លាន នាក់ និង ជើង ហោះ ហើរ ប្រមាណ 40,000 ជើង និង 100 ជើង ហោះ ហើរ ប្រចាំ ថ្ងៃ ក្នុង អាកាសយាន ឋាន ខេត្ត សៀម រាប លោក បន្ត ថា កម្ពុជា នឹង រំពឹង ថា មាន កំណើន ភ្ញៀវ ទេសចរ ជាតិ និង អន្តរជាតិ បន្ថែម ជា ពិសេស ភ្ញៀវ ទេសចរ ចិន នឹង មក ចុះ ចត នៅ ក្នុង អាកាសយាន ឋាន ថ្មី មួយ នេះ ទោះបី ជា ពេល បច្ចុប្បន្ន នេះ ចលនា ជើង ហោះ ហើរ ប្រចាំ ថ្ងៃ ត្រឹម តែ 34 ជើង ឬ ស្មើ នឹង 30% នៃ ឆ្នាំ 2019 ក៏ យើង មាន ក្តី សង្ឃឹម ថា ហេដ្ឋារចនា សម្ព័ន្ធ ថ្មី កន្លង នៃអាកាសយានអន្តរជាតិអាចជាអង្គរនិងមានលទ្ធភាពគ្រប់គ្រាន់សម្រាប់ការទាក់ទាញជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរក្នុងស្រុក
អ្នកស្រីឆៃស៊ីលីនប្រធានសមាគមទេសចរកម្ពុជាប្រាប់វីអូអេថាវាជារឿងដ៏គួរឲ្យត្រេកអរមួយសម្រាប់វិស័យទេសចរនៅកម្ពុជាដែលមានឱកាសសញ្ញាណឋានអាចទទួលយន្តហោះបានធំទូលាយអ្នកស្រីបន្តថារដ្ឋាភិបាលអាណត្តិថ្មីនិងភាគីពាក់ព័ន្ធបានកំពុងពិភាក្សាដើម្បីពង្រឹងនិងពង្រីកទេសចរនៅកម្ពុជាឲ្យកាន់តែប្រសើរឡើង ចរន្តចូលមកគឺជាជំរើសរបស់ទេសចរច្រើនផងដែរអញ្ចឹងយើងមានការអំពឹងថាភ្ញៀវទេសចរដែលកំពុងតែសម្លឹងរកគោលដៅសម្រាប់ធ្វើម៉ាទេសចរហ្នឹងនឹងមានការចាប់អារម្មណ៍មកលើខេត្តសៀមរាបដែរជាទៅកម្ពុជាទាំងមូលផងដែរចាប់តាំងពីវិបត្តិជំងឺកូវីដ-19 ខេត្តសៀមរាបដែលជាតំបន់ទេសចរប្រាំងប្រាសាទបានរងផលប៉ះពាល់យ៉ាងខ្លាំងពីជំងឺរាតត្បាតមួយនេះ រហូតមកដល់ពេលនេះគេមិនទាន់ដឹងនៅឡើយទេថាភ្ញៀវទេសចរជាពិសេសមកពីប្រទេសចិននឹងចាប់ផ្ដើមចូលមកលេងខេត្តសៀមរាបយ៉ាងច្រើនដោយការពីមុនជំងឺ COVID-19 នេះពេលណានោះទេរីកាប្រិយជនភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA